សូមស្ដីបងប្អូនទាំងអស់គ្នាដែលបានចែកម្លែកពីរបៀបនៃការរៀបរូបថតឲ្យបានច្រើនអញ្ចឹងទីមួយគឺយើងកំណត់ຂະຫນាតវាសិនទៅយើងចុចលើ keyboard គឺ Alt Control C ហើយយើងកំណត់តាមទំហំយើងចង់បានកន្លែងខ្ញុំដាក់1015បាទចឹងនៅក្នុងกระดาษ1015នេះគឺខ្ញុំអាចរៀបរូបបានរហូតទៅដល់11រូបបាទគឺ4x6 បាន5រូបហើយនឹង3x4 ខ្ញុំរៀបបាន6រូបបាទឥឡូវយើងcopy រូបនឹងចឹងមកបាទរៀបនឹងទៅពួកបងប្អូនខ្លះគឺរៀបបាន8រូបអីទេបាទក្នុងស្លឹក1015ចឹងបងប្អូនមើលរបៀបនៃការរៀបរបស់ខ្ញុំបាទយើងខ្លះវាទៅបន្ថយភាគរយកន្លែងនេះគឺបងប្អូនដាក់ត្រឹមតែ74ឬក៏73%បានដែរបាទពេលយើងបន្ថយធ្វើ3x4ណាបងប្អូនបាទគឺយើងបន្ថយមកត្រឹមតែ74ឬក៏73%ទៅគឺរូបហ្នឹងវាទៅជា3x4អូតូតែម្ដងបាទហើយយើងរៀបចឹងមកបាទជាង copy រូបទៅនេះមួយទៀតអញ្ចឹងគឺយើងរៀបបានខាងលើនឹងប៉ុណ្ណឹងហើយខាងក្រោមប៉ុណ្ណេះបាទបន្ទាប់មកគឺយើងចុច print ទៅគឺរួចជាការស្រេចតែម្ដងបាទឥឡូវយើងបានប៉ុណ្ណឹងហើយយើងកំណត់ຂະຫນាតហើយគឺ print ទៅបាទអញ្ចឹងគឺវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្ណឹងទេហើយអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ទស្សនានៅវីដេអូនេះបាទអញ្ចឹងបើពេញចិត្តខ្ញុំនឹងរៀបចំធ្វើវីដេអូបន្តទៀតបាទអរគុណច្រើនបាទ